សំសួរបងប្អូនអ្នកដាំដូងទាំងអស់គ្នានេះដូងនេះប្រភេទដូងអីគេបងហើយកាលខ្ញុំទៅទិញពូជគេថាពួកដូងក្អូបដល់ពេលខ្ញុំយកមកដាំធៀងវាសាក់ដូចដូងទឿដែរប៉ុន្តែវាអត់មានតិចអាហ្នឹងអាចដូងក្អូបឬមួយក៏ដូងទឿទឹកផ្អែមនេះវាដូងនេះអាយុ1ឆ្នាំ10ខែនេះតែវាខ្ពស់3ម៉ែត្រអីហើយ3ម៉ែត្រជាងហើយអាចឆ្នាំក្រោយអាចចេញខ្ពស់បើសិនជាវាក្អូបសត្វនេះវាអត់មានតិចអីសោះធ្លាប់តែដូងក្អូបឬបងប្អូនថាមានតិចនេះតែនេះអត់មានតិចអីសោះតែដើមវាល្អ